Cambodia's Got Talent រដូវកាលទី2 Vietjudge Audition ឥឡូវសូមបន្តជាមួយនឹងអ្នកតកែវិញម្ដងមើលទៅគាត់ដូចជាមានឧបករណ៍ភ្លេងមកជាមួយប្រហែលគាត់គឺជាតន្ត្រីករឬជាអ្នកដែលមានអាជីពអ្វីម្យ៉ាងហើយមើលទៅជំរាបសួរបាទខ្ញុំបាទឈ្មោះសុកចន្ទរតមានអាយុ23ឆ្នាំខ្ញុំបាទរស់នៅស្រុកបាទីខេត្តតាកែវជាមួយនឹងគ្រួសារឪពុកម្ដាយនិងកូនស្រីរបស់ខ្ញុំហើយខ្ញុំបាទគឺជាតន្ត្រីករមួយរូបខ្ញុំបាទពិតជាមានអារម្មណ៍រំភើបនិងរីករាយខ្លាំងមែនទែនដែលបានជួបមកក្នុងកម្មវិធី Cambodia's Got Talent នេះហើយខ្ញុំបាទគិតថាកម្មវិធីនេះគឺជាកម្មវិធីលំដាប់ពិភពលោកដែលខ្ញុំអាចនឹងបង្ហាញសមត្ថភាពទៅកាន់ពិភពលោកហើយបានឃើញអំពីអ្វីដែលមាននៅក្នុងប្រទេសកម្ពុជាខ្ញុំយល់ថាការសម្ដែងរបស់ខ្ញុំគឺពិតជាប្លែកភ្នែកសម្រាប់ប្រជាជនកម្ពុជាដោយសារតែខ្ញុំបាទបានចំណាយពេលអស់ជាច្រើនសប្ដាហ៍ដែរសម្រាប់ការវឹកហាត់ត្រៀមមកក្នុងកម្មវិធីមួយនេះហើយនេះគឺជាលើកទី1សម្រាប់ខ្ញុំបាទដែលបានយកឧបករណ៍ទាំងនោះបូកសរុបបញ្ចូលគ្នាគឺសម្រាប់កម្មវិធីនេះតែម្ដងហើយខ្ញុំសង្ឃឹមមុតមមថាខ្ញុំនឹងអាចធ្វើបានបាទត្រៀមខ្លួនហើយនៅបាទត្រៀមហើយហើយអូខេស៊ូស៊ូណាស៊ូស៊ូប្រាប់អស់ពីសមត្ថភាពអស់សមត្ថភាពអូខេស្តាប់អស់បាទស្តាប់អស់ស៊ូបាទជំរាបសួរបាទជំរាបសួរបាទជំរាបសួរបាទឈ្មោះអីខ្ញុំបាទឈ្មោះសុកចន្ទរតរតអាយុប្រហែលហើយអូនអាយុ23ឆ្នាំហើយបាទបាទបង្ហាញទេពកោសលអ្វីដែរខ្ញុំមកនេះគឺបង្ហាញទេពកោសលជុំអំពីការលេងឧបករណ៍បុរាណជាមួយនឹងសម័យហើយនឹងការច្រៀងបាទអូណាស់បាទចាប់ដល់អរគុណសុខថាអ្នកណាចង់សាច់ចាប់មួយខំឬបំរះដើម្បីចេញពីត្រង់ខំតស៊ូឲ្យផុតពីទុកអីលើប្រែជាលេចលង់ Superstar សុខអ្នកណាដែលថាមិនចង់ល្បីក្តីស្រមៃចង់ទើឬលៀននឹងផ្ទុំអាយុ20គ្រូសាស្ត្របាត់ទុំនោះចិត្តតើខ្ញុំគួរធ្វើអ្វីអរគុណដល់មិត្តភ័ក្តិដែលដែលជំរុញឲ្យខ្ញុំស្រមៃតែពេលនេះខ្ញុំឯកោតទៅអ្នកទាំងអស់គ្នានៅឯណាមិត្តភាពសើមើលជាយុំនៃកោប្រាញ់ខ្លាជាប្រេះឆាបើខ្ញុំអាត្មានិយម
ចាំបាច់ខុសចិត្តធ្វើអ្វីតែផ្ទុយទៅវិញខ្ញុំបាក់ទឹកចិត្តបង្ហូរទឹកភ្នែកទាំងរាល់ថ្ងៃមួយថ្ងៃមួយថ្ងៃខ្ញុំខំញញឹមទោះបីក្នុងចិត្តនេះខ្ទេចខ្ទាំក្រោយពីដើមនេះខ្ញុំប្រាប់ខ្លួនឯងតិចខ្ញុំនឹងស្រួលតែនេះគ្រាន់តែលុបចិត្តអាខ្ញុំបានធូរមីក្រីវិបត្តិសារ៉េជាប់នៅក្នុងគុកខ្ញុំឈឺចាប់រូបវេលាសម្រាប់ចិត្តមានអ្នកគាំទ្រក្នុងស្រុកចេញទៅឲ្យឆ្ងាយទៅរឹតកន្លែងដែលស្ងប់ស្ងាត់សង្ឃឹមតែចិត្តមានសុបាយសុំទួហ្វូនឲ្យលោកឪពុកកុំអន់ចិត្តអីដែលអ្នកម្ដាយអហោសកម្មកូនផងរកកុំមកឈឺទាំងឡាយសុំទួចិញ្ទើមិនបានលីសុំទួសុំទូអ្នកគ្រប់គ្នាសុំទូសុំទូសុំទូណាពុំងីពេលវេលាហ៊ុំអងហើយTime that you went on my parade And all the clap you get and you see my name You think you broke my heart a girl for goodness sake You think I'm grinding on my know who I am And I didn't wanna write a song Cause you didn't want anyone thinking I still care I don't But you still hit my phone up And baby I'll be moving onAnd I think you should be something I don't wanna hold back Baby, you should know that My mama don't like you and she likes everyone And I never liked to admit that I was wrong And I've been so caught up in my job Didn't see what's going on But now I know I'm better sleeping on my own Cause if you like to waitYou look that much A baby used to go and love yourself And if you think that I'm still holding on To something you should go and love yourself Oh darling you should go and love yourself Woo! Ata! អរគុណអូនអូនឯងជាឧបករណ៍អឺយីតាផងអបផងស្តីវផងអូយសំអីរៀននៅណានៅណាដែរខ្ញុំរៀននៅស្រុកបាទីខេត្តតកែវនៅទីខេត្តតកែវអូនឯងស្គាល់គ្រូដូចទេបាទលោកខ្ញុំចៅលោកតាសុកដូចបាទហ่าចៅតូចចៅតូចអូតាដូចហ្នឹងគាត់ខ្ញុំធ្លាប់លេងភ្លេងតាដូចខ្មែរក្រហមហ្នឹងមែនមែនណាគ្រូដូចគាត់អឺខ្ញុំធ្លាប់លេងភ្លេងជាមួយគាត់បាទបាទបាទអញ្ចឹងមកខ្ញុំធ្លាប់ស្គាល់គាត់អញ្ចឹងណាលេងភ្លេងតាំងពីជំនាន់រដ្ឋកម្ពុជាណោះអូដូចយ៉ាងបាទបាទមិនតន់ទេលោកពូបាទបាទហើយខ្ញុំចៅគាត់អញ្ចឹងបាទខ្ញុំចៅគាត់ហ្នឹងហើយឃើញអូនអាចលេងឧបករណ៍បានច្រើនអញ្ចឹងសូមកោតសរសើរហើយនឹងខ្ញុំព្យាយាមបន្តទៅទៀតបាទនឹងបានជោគជ័យអរគុណច្រើនបាទបាទអរគុណបងពេញចិត្តនឹងការដែលសម្ដែងបងប្អូនថ្ងៃនេះជាពិសេសខ្សែឌីវ
បាទបងពេញចិត្តហើយជាពិសេសទៀតទឹកមុខរបស់យើងបាទទឹកមុខរបៀបឌឺឌឺរបៀបអញ្ចឹងគឺបងពេញចិត្តនឹងអញ្ចឹងព្រោះសិល្បៈគឺត្រូវតែមានអញ្ចឹងវាផ្លែផ្ខាយរបៀបហ្នឹងអាហ្នឹងគឺភាពមើងម៉ាត់ភាពមើងម៉ាត់ហ្នឹងបងពេញចិត្តហើយឧបករណ៍របស់បងប្រើប្រាស់ហ្នឹងក៏បានល្អដែរប៉ុន្តែត្រូវតែព្យាយាមបន្ថែមទៀតបាទៗធៀបទៅលើសម្លេងវិញក៏តតែយើងប្រើតាមពុលឲ្យខ្លាំងតិចយើងខ្សោយតិចបាទបើសិនយើងបង្កើនៅតាមពុលជ្រៀងទៀតឲ្យបានខ្លាំងទៀតវាទាំងព្រមល្អទាំងព្រមអូខេជូនពរឲ្យទទួលជោគជ័យថ្ងៃនេះអរគុណបាទសូមកោតសរសើរជាងគេគឺស្ដៀវនឹងឯងបាទតែប្អូនលេងមកសេរីមកត្រូវតង់ជាមួយនឹងអកហើយបងប្អូនអាចដូរផ្លាស់នៅសម្លេងតាន់ពេលវេលាហើយរ៉ាបបងប្អូនហ្នឹងគឺល្អទឹកមុខហ្នឹងហើយហើយបងប្អូនក៏ហឹមក៏ព្រោះណារូបរាងកាយសម្រស់សម្បុលខ្មែរសុទ្ធសាធហ្មងអរគុណបាទអរគុណបាទអរគុណណាស់ជូនពរបងប្អូនជោគជ័យថ្ងៃអនាគតទៀតអរគុណច្រើនបាទទី1សូមអរគុណដល់បងដែលបានមកបង្ហាញសមត្ថភាពនៅកម្មវិធីនេះចាទី2បងចេះលេងឧបករណ៍ដែលកម្រនឹងមានអ្នកចេះកម្រណាស់អូនសូមកាត់ខ្ញុំមួយខ្ញុំអត់ដល់សាប់ផ្សេងចេះបុរាណណាអឺស្ដៀវនេះគឺយកស្អីត្រឡោកឬមួយក៏មិនចាខ្សែដៀវនេះគឺគេយកឃ្លោកឃ្លោកនឹងគឺឃ្លោកដែលចាស់ឬមកក៏ទុំហើយរកពូជឃ្លោកដែលល្អបំផុតបានលឺហ្នឹងចាឥឡូវសូមជម្រាបថាសូមជម្រាបដល់បងប្អូនពុកម៉ែមីមីងដែលនៅតាមគេអាឋានក៏ដូចជាបងប្អូនកំពុងតែទស្សនាជាមួយនឹងកម្មវិធីនេះឥឡូវខ្ញុំសូមឲ្យបងប្អូនប្រុសដេញខ្សែដេញខ្សែដៀវលេងខ្សែដៀវហ្នឹងគឺលេងម្ដងទៀតហើយសូមឲ្យបង្កយគាត់ច្រៀងចាលេងម្ដងទៀតអូនលេងម្ដងទៀតអមរុំបាទបាទជាអកសលគាត់បានទទួលអនិច្ចកម្មបាទទៅហើយបាទចាសោកស្ដាយមែនតើហើយសូមព្រោះមួយថ្ងៃមិនព្រមសួរសុខទុក្ខសួរតែទៅមកចង់ចប់សួរគាត់ស្លាប់នៅអត់ទេបើពីស្ដាយស្ដាយខ្សែភ្លេងចាលោកគ្រូភ្លេងនៅតកែវហើយបងសង្កត់ឃើញថាបងអូនប្រុសកំពុងតែចង់ដឹងនៅលទ្ធផលចាលទ្ធផលរបស់បងអូនYes, I don't know.
េអរគុណបាទអូយ៉ាសពួនមកទាំងប្រាញ់បន្តទៀតអូនណាអរគុណបាទចាមានអ្វីដែលថ្មីមកទៀតเอ้อบอสซาโตโอ้ปากายมันเต็มปากายมันเต็มสงสารโอเคจะร่วมมาบอสซาโตบ่อนรออันจังจังอันนั้นน่ะสักถ้าตักให้ตรู้จังนั่นน่ะอ๋อจ้ามันเต็มอ๋อจ้าจุกเต็มต่อสู้ๆๆโอเคเอาไปจังครับบ่อน Cambodia's Got Talent ฤดูกาลที่2 Vietjoy Audition สมอบคุณรอการเทศนารบบ่งๆสมจุด Subscribe ให้ได้ตัวบ้านในวิดีโอថ្មីๆชีบันต่อទៀតสมอบคุณ